សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2ខែឧសភាម្សិលមិញបានចេញសេចក្តីថ្លែងការណ៍បញ្ជាក់ពីជំហរចង់ឲ្យមានដំណោះស្រាយនយោបាយជាមួយគណៈបកកាន់អំណាចដើម្បីឲ្យមានការបង្រួបបង្រួមជាតិនិងឯកភាពជាតិសេចក្តីថ្លែងការណ៍ដដែលបញ្ជាក់ថាគណៈបកប្រឆាំងត្រៀមខ្លួនជានិច្ចក្នុងការចូលរួមប្រកួតប្រជែងការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅពេលខាងមុខដើម្បីគោរពឆន្ទៈរបស់ពលរដ្ឋម្ចាស់ឆ្នោតការអំពាវនាវនេះធ្វើឡើងស្របពេលដែលគណៈកម្មាធិការចំពោះកិច្ចនៃគណៈបកប្រឆាំងមួយនេះកំពុងជួបប្រជុំគ្នាស្វែងរកយុទ្ធសាស្ត្រនយោបាយថ្មីៗដើម្បីតតាំងជាមួយរដ្ឋាភិបាលលោកហ៊ុនសែននៅមុនការបោះឆ្នោតជាតិនាខែកក្កដាខាងមុខយ៉ាងហោចណាស់មានក្រុមមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិមួយចំនួនរួមមានលោកអេងឆៃអៀងលោកស្រីមួសុហួរលោកហូវ៉ាន់លោកយ៉ែមបញ្ញរិទ្ធនិងមនុស្សមួយចំនួនទៀតដែលកំពុងជួបប្រជុំបិទទ្វាររយៈពេល2ថ្ងៃក្នុងរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកកិច្ចប្រជុំគឺដើម្បីស្វែងរកយុទ្ធសាស្ត្រនិងរៀបចំផែនការសម្រាប់បន្តសកម្មភាពនយោបាយរបស់គណៈបកមួយនេះក្នុងការទៀមទាចូលរួមប្រកួតប្រជែងការបោះឆ្នោតជាតិនាខែកក្កដាខាងមុខកិច្ចប្រជុំនេះធ្វើឡើងក្រោយពីលោកហ៊ុនសែនបន្តបដិសេធដាច់អហង្ការថាគណៈបកសង្គ្រោះជាតិនឹងមិនអាចចូលរួមការបោះឆ្នោតបានទេហើយថាគណៈបកប្រឆាំងមួយនេះនឹងមិនអាចរស់ឡើងវិញឡើយ។